ាត់ទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងអ្នកលេងហ្គីតាជើងចាស់ដ៏ល្បីរបស់អង់គ្លេសគឺលោក Chief Beck បានទទួលមរណភាពនៅក្នុងអាយុ78ឆ្នាំខណៈមិត្តសម្លាញ់គឺ Johnny Depp ត្រូវបានរាយការណ៍មកថានៅក្បែរតារាប្រុសរូបនេះដល់ដង្ហើមចុងក្រោយលោក Chief Beck ដែលជាអ្នកលេងហ្គីតារ៉ុកដ៏មានឥទ្ធិពលបំផុតរបស់អង់គ្លេសបានទទួលមរណភាពនៅក្នុងវ័យ78ឆ្នាំហើយលោកក៏ត្រូវបានគេដឹងថាជាមិត្តសម្លាញ់របស់តារាល្បី Johnny Depp ផងដែរត្បិតថាពេលតារារូបនេះទទួលមរណភាពគឺលោក Johnny Depp បាននៅក្បែររហូតដល់ដង្ហើមចុងក្រោយនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន International News នៅថ្ងៃទី12ខែមករាឆ្នាំ2023អ្នកតំណាងរបស់តារាជើងចាស់ Chief Beck បានប្រាប់សារព័ត៌មានអាប៉េថាលោក Beck បានស្លាប់នៅក្នុងអាយុ78ឆ្នាំនៅថ្ងៃអង្គារទី11ខែមករាឆ្នាំ2023បន្ទាប់ពីបានឆ្លងមេរោគរលាកស្រោមខួរយោងទៅតាមទស្សនាវដ្ដី People បានឲ្យដឹងថាតារាសម្ដែងល្បីនៅក្នុងរឿង Pirates of the Caribbean គឺលោក Johnny Depp ដែលមានអាយុ59ឆ្នាំនោះគឺបាននៅក្បែរក្រែរបស់លោក Chief Beck រួមជាមួយតារារ៉ុកមួយចំនួនផ្សេងទៀតផងដែរមុនពេលលោក Beck ទទួលមរណភាពគួរជម្រាបថា Johnny Depp និងលោក Beck បានចេញអាល់ប៊ុមរួមគ្នាដែលមានចំនួនជើងថា18កាលពីខែកក្កដាឆ្នាំមុនតារាប្រុសទាំងពីររូបនេះត្រូវបានគេដឹងថាជាមិត្តសម្លាញ់នឹងគ្នានិងមានទំនាក់ទំនងដ៏ល្អជាមួយគ្នាផងដែរ